TikTok ប្រៀបខ្ញុំថាចង់ខ្លាចជាស្រីស្អាតតើមានក្លិនក្អូបបើក្លិនខ្លួនក្អូបសំខាន់ប៉ុន្តែអីដែលសំខាន់មួយទៀតណាគឺក្លិននៅតំបន់ពិសេសហើយនេះគឺជាវីដេអូលើកទី1ណាដែលខ្ញុំនិយាយតាក់ទងមួយអនាម័យបំមនុស្សហើយសម័យនេះហាកុំគិតថាការដែលយើងអត់ប្រើប្រាស់ទឹកអនាម័យគឺជារឿងដែលល្អហើយបើសិនជារងថ្ងៃអត់ដឹងថាគួរតែប្រើប្រាស់ទឹកអនាម័យណាដែលមានសុវត្ថិភាពនៅក្នុងការប្រើប្រាស់ទេខ្ញុំ recommend ឲ្យអ្នកគ្នាប្រើជាមួយនឹង ER brand ខ្ញុំប្រម៉ូទ product នេះគឺខ្ញុំបានតេស្តជាមួយនឹងអីវ៉ាន់ហ្នឹងហើយអញ្ចឹងនៅពេលដែលប្រើទៅគឺមានសុវត្ថិភាពខ្លាំងនៅក្នុងការប្រើប្រាស់ណានិយាយទៅទឹកអនាម័យ ER នេះគឺវា gentle ខ្លាំងមែនតើហ្មងស្រាលស្រទន់សំខាន់វាផ្សំពីធម្មជាតិវាមានសារធាតុវីតាមីន E នៅក្នុងហ្នឹងដូចគ្នាដែរអញ្ចឹងវាលាងនៅតំបន់ពិសេសរបស់យើងគឺបានស្អាតខ្លាំងហើយជាពិសេសណាគេដែលគាត់មានបញ្ហាក្លិនធ្លាក់សអីហ្នឹងណាប្រើអានេះទៅត្រូវម៉េចសំខាន់ណាផ្ដល់សំណើមទីស័កសមហ្មងណាសម្រាប់ស្ត្រីគ្រប់វ័យសំខាន់ណាបើមានផ្ទៃពោះក៏ប្រើបានហើយម៉ាក់ដែលគាត់បំរើកូនណាក៏ប្រើបានដែរនិយាយទៅគឺវាល្អខ្លាំងមែនតើនេះគឺជា brand របស់កូនខ្មែរហើយផលិតនៅប្រទេសកូរ៉េសូម្បីតែ packaging គេក៏ premium ដែរហើយទឹកអនាម័យខាងក្នុងរបស់គេគឺច្បាច់មកគឺពពុះបែបនេះពណ៌សអញ្ចឹងគឺងាយស្រួលក្នុងការប្រើប្រាស់ខ្លាំងមែនតើ